តាមមកស្ទឹងកែកូនគុំលើទីតាមនីមួយៗទីដំណាក់ខែ
បានដំបងយើងទៅពេលនេះគឺអរមែនទេនេះគឺជាញាតិខ្ញុំហើយនឹងកូនបាក់កូនតាណាកូនប៉ាដូចអត់ឃើញអើនេះជាញាតិហើយនឹងកូនបាទចង់មកហាយបងប្អូនខ្លះខ្លះនៅវីដេអូមួយចំនួនបាទនេះទីនៅខាងក្រោយខ្ញុំហ្នឹងឯងនេះចាំងណាងទីជំនាញរបស់ទីខេត្តបាត់ដំបងយើងបាទបាទI'm sorry.
ខ្លាញ់នេះពេញមើលតែI'm going to go to the hospital.